ចានបាយស្អាត OK ទាំងមុខទាំងក្រោយចាននៅក្តៅក្តៅនៅឡើយដោយសារតែម៉ាស៊ីនហ្នឹងលាងជាមួយទឹកក្តៅហើយវាសម្ងួតជាមួយនឹងខ្យល់ក្តៅទៀតសួស្តីបងបងឥឡូវយើងមកតេស្តផ្ទាល់ជាមួយនឹងការលាងសម្អាតចានរបស់យើងសម្រាប់ model ម៉ាស៊ីន DZC ដែលជា model ថ្មីរបស់យើងអញ្ចឹងសម្រាប់ប្រភេទម្ហូបយើងមានជាប្រភេទសម្លនិងប្រភេទឆាអញ្ចឹងថ្ងៃនេះយើងគឺយើងតេស្តទាំងពីរមុខតែម្ដងអញ្ចឹងយើងមានប្រភេទចានដែលយើងប្រើសម្រាប់ហូបបាយហ្នឹងហើយអានេះខ្ញុំຕົករៀងយូរហើយខ្ញុំដាក់នឹងក្រៀមក្រៀមមែនតែនហ្មងក្រៀមរឹងកជ្រឹះហ្មងអញ្ចឹងយើងនឹងតេស្តមើលជាក់ស្ដែងហើយសម្រាប់ការសំណល់ថាមានការបាយបែបនេះឬក៏ម្ហូបបែបនេះបងប្អូនគ្រាន់តែគៀឬក៏កលែងចោលសិនទៅជាពិសេសការបាយបែបនេះបើកលែងក៏ស្រួលដែរនេះការបាយបែបនេះអីបើតិចតួចអីបងប្អូនដាក់បានគាត់ថាយើងរៀងច្រើនអញ្ចឹងយើងក៏កលែងចោលសិនទៅមុនយើងដាក់ចូលក្នុងក្នុងម៉ាស៊ីនសម្រាប់លាងសម្អាតអញ្ចឹងសម្រាប់ខ្នាត model តូចនេះសម្រាប់ចានប៉ុណ្ណឹងគឺគ្រប់គ្រាន់តែម្ដងអញ្ចឹងបងប្អូនអាចមើលបាននេះប្រភេទក្រៀមគឺបែបហ្នឹងមកវាកោអត់ចេញទេមើលបាននេះខ្ញុំសង្កត់ខ្លាំងមែនទែនមកអត់ចេញទេអញ្ចឹងអានេះភេទសម្លនេះភេទឆាអញ្ចឹងទីទៀតពេលដែលរៀបចំចានហើយខ្ញុំនឹងថតឲ្យបងប្អូនមើលម្ដងទៀតដោយសារតែឥឡូវយើងត្រូវសម្អាតចាននេះសិនយើងគ្រាន់តែកោសចោលហើយនឹងកលែងខ្លះកោសខ្លះមកអញ្ចឹងពេលដែលរៀបចំចានហើយចាំខ្ញុំថតវីដេអូឲ្យបងប្អូនមើលបន្តទៀត OK ឥឡូវយើងបើកទ្វារមកដើម្បីយើងរៀបចានអញ្ចឹងនេះចានសម្លយើងមិញយើងដាក់នៅខាងក្រោយនេះក៏បានដាក់ខាងមុខនេះក៏បានដែរតែយើងចេះសិនហើយនេះប្រភេទចានឆាយើងហើយសម្រាប់ចាននេះមួយទៀតចានដែលមានបាយនៅខាងក្នុងនឹងមិញហ្នឹងហើយបន្តមកទៀតយើងមានចានបាយចានបាយនេះយើងអានេះប្រភេទសម្លវារៀងអត់សូវក្រៀមខ្លាំងហ្មងនេះតែបើប្រភេទឆាក្រៀមខ្លាំងអញ្ចឹងចាំមកប្រភេទឆានេះចាននេះក្រៀមក្រៀមតារាទេ OK ចាននេះចានយើងមិញក្រៀមតារាចានចង្កឹះយើង OK ឥឡូវយើងបានរៀបចំចានហើយហើយចឹងអានេះភេទចានសប៉ែតយើងនៅខាងក្រោយនេះចានគោមខាងឆ្វេងហើយភេទចានចង្កឹះតូចៗអីយើងរៀបដាក់នៅខាងមុខចឹងបន្តទៀតយើងបិទទ្វារមកចុចបើកតមកយើងយក strong washing សម្រាប់កម្រិតប្រឡាក់ប៉ុណ្ណឹង OK អញ្ចឹងបន្ទាប់ពីការលាងសម្អាតចប់ហើយខ្ញុំនឹងថតវីដេអូឲ្យបងប្អូនមើលជាក់ស្ដែងម្ដងទៀតអញ្ចឹងសម្រាប់មុខងារមួយហ្នឹងគឺវាប្រើពេល1នាទីដំបូងហ្នឹងដើម្បីធ្វើការបាញ់កលែងជំរះរកាកសម្លសិនបន្តមកទៀតវានឹង stop រយៈពេល1នាទីដើម្បីឲ្យយើងធ្វើការចាក់សាប៊ូចូលក្នុងម៉ាស៊ីនអញ្ចឹងតិចទៀតម៉ាស៊ីននឹង stop ហើយវាបូមទឹកចេញវានឹងធ្វើការចាក់សាប៊ូចូលតែម្ដង OK ឥឡូវម៉ាស៊ីន stop ហើយអញ្ចឹងបងប្អូនគ្រាន់តែបើកទ្វារមកហើយយើងចាក់សាប៊ូចូលនៅផ្នែកខាងលើនេះអញ្ចឹងឥឡូវយើងចាក់ប៉ុណ្ណឹងមក OK ប៉ុណ្ណឹងបានតមកទៀតបងប្អូនគ្រាន់តែបើកទ្វារទៅអញ្ចឹងម៉ាស៊ីនវានឹងដំណើរការមកចប់ឲ្យបងប្អូនម្ដងអញ្ចឹងរយៈពេល55នាទីទៀតគឺចប់ហើយអញ្ចឹងបន្ទាប់ពីលាងសម្អាតចប់ហើយខ្ញុំនឹងថតវីដេអូម្ដងទៀតឲ្យបងប្អូនមើលជាក់ស្ដែងថាតើកម្រិតប្រឡាក់ប៉ុណ្ណឹងលាងសម្អាតបានស្អាតប៉ុណ្ណាសម្រាប់ model ខ្នាតតូចរបស់យើងនេះជួបគ្នាបន្តិចទៀតអរគុណច្រើន OK ឥឡូវចានរបស់យើងបានលាងរួចរាល់ហើយដល់វគ្គដែលម៉ាស៊ីនសម្ងួតប៉ុន្តែយើងអាច check មើលបានថាតើកម្រិតការលាងប្រឡាក់ប៉ុណ្ណឹងយើងអាចថាស្អាតបានប្រមាណភាគរយឥឡូវយើងមកមើលជាមួយគ្នាអញ្ចឹងប្រភេទអឺសម្លដែលយើងលាងគឺប្រភេទម្ជូរគ្រឿងហើយនិងប្រភេទឆាអញ្ចឹងបើសិនក្នុងពេលសម្ងួតហ្នឹងបងប្អូនអាចបើកទ្វារដើម្បី check មើលបានចាឥឡូវយើងទាញកញ្ច្រែងមកមុខតិចមកដើម្បី check មើលអញ្ចឹងយើង check មើលអាតូចនេះមុនគេចាននៅក្តៅក្តៅនៅឡើយអញ្ចឹងស្អាតអានេះស្នាមចានទេ OK ឥឡូវយើងដាក់នៅលើនេះសិនហើយអានេះភេទចានចង្កឹះស្អាត OK នេះដែរស្អាតដូចគ្នាដាក់ខាងលើសិនសារតែចានស្អាតហើយយើងអាចយកមកប្រើប្រាស់ direct បានតែម្ដង OK ស្អាតឥឡូវយើងឆែកមើលចានបាយយើងម្ដងចានបាយស្អាត OK ទាំងមុខទាំងក្រោយទៀតចាននៅក្តៅក្តៅនៅឡើយដោយសារតែម៉ាស៊ីនហ្នឹងលាងជាមួយទឹកក្តៅហើយវាសម្ងួតជាមួយនឹងខ្យល់ក្តៅទៀតអញ្ចឹងអត់ហានិភ័យថាមានអឺនៅសល់បាក់តេរីឬគេមេរោគអីផ្សេងផ្សេងគឺធានាស្អាត100%ហ្មង OK ស្អាតអស់ហើយចានយើងស្អាតគ្រប់ចានអាចមើលបានហើយយើង check មើលចានគោមយើងម្ដងអញ្ចឹងចានគោមយើងដាក់ប្រភេទបែបហ្នឹងបើណាកងកងលើគ្នាបែបហ្នឹង OK ខាងក្នុងអានេះអឺដូចជាតាមខ្ញុំចាំមានប្រឡាក់គ្រឿងហើយមានបាយនៅក្នុងហ្នឹង OK ស្អាតហើយមើលនេះម្ដងអានេះអឺអាចជាឆាឬក៏ប្រភេទសម្លឯងអញ្ចឹងអាពីរចានហ្នឹងអាចនឹងឆាមួយសម្លមួយអញ្ចឹងមើលស្អាតស្អាតខាងក្នុងអញ្ចឹងធានាបានគុណភាពជូនបងប្អូនអញ្ចឹងសម្រាប់ model ខ្នាតតូចនេះបងប្អូនមានចានមួយល្មមខ្ទង់10ចានជាងអីបងប្អូនអាចលាងបានមួយស្រឡាញ់ហ្មងសម្រាប់ខ្នាត model តូចនេះមិនសម្រាប់បងប្អូនដែលសមាជិកតិចតួចត្រឹម5 6នេះអីអាចលាងបានអញ្ចឹងសម្រាប់ខ្នាតតូចនេះបើសិនជាបងប្អូនដែលនៅទីតាំងឆ្ងាយពីទឹកក៏អាចប្រើបានដូចគ្នាដែរដោយសារម៉ាស៊ីនខ្នាត model មួយនេះគឺមានស្តុកធុងទឹកនៅខាងក្រៅអញ្ចឹងបើសិនជាបងប្អូនអត់មានទឹកដើម្បីតភ្ជាប់ជាមួយនឹងម៉ាស៊ីននឹងទេបងប្អូនគ្រាន់តែចាក់ទឹកចូលក្នុងធុងគឺបងប្អូនអាចប្រើបានគ្រប់ទីកន្លែងហ្មងអត់សំខាន់ឲ្យតែមានភ្លើងអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោយ។